បុរសម្នាក់បានក្លាយជាមនុស្សមើលមិនឃើញដោយសារតែការពិសោធន៍មួយប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលគឺពេលគាត់ត្រឡប់មកផ្ទះគាត់បានឃើញអ្នកជិតខាងកំពុងប្ដូរសម្លៀកបំពាក់ភ្លាមនោះគំនិតអាក្រក់មួយបានកើតឡើងក្នុងចិត្តរបស់គាត់ស្ត្រីដែលទើបងូតទឹករួចមិនបានដឹងថាមានគ្រោះថ្នាក់កំពុងខិតជិតឡើយភ្លាមសំឡេងកណ្ដឹងទ្វារបានរោទនាងបានស្លៀកពាក់រួចហើយដើរទៅមើលទ្វារប៉ុន្តែពេលមើលតាមរន្ធទ្វារនាងមិនឃើញនរណាម្នាក់នៅខាងក្រៅឡើយនាងក៏មិនបានគិតច្រើនទេប៉ុន្តែពេលនាងបែរខ្នងដើរចេញសំឡេងកណ្ដឹងបានរត់ម្ដងទៀតពេលបើកទ្វារខាងក្រៅនៅតែគ្មាននរណាម្នាក់នាងមិនដឹងទេថាមនុស្សមើលមិនឃើញម្នាក់បានលួចចូលក្នុងផ្ទះរបស់នាងយ៉ាងស្ងាត់ស្ងៀមពេលនាងដើរចូលក្នុងបន្ទប់នាងមានអារម្មណ៍ថាដូចជាមានអ្វីមួយកំពុងដើរតាមពីក្រោយប៉ុន្តែពេលបែរមើលក៏មិនឃើញអ្វីទាំងអស់នាងគិតថាប្រហែលជាខ្លួនឯងគិតច្រើនពេកតាមពិតទៅមនុស្សមើលមិនឃើញបានចូលទៅក្នុងបន្ទប់គេងរបស់នាងរួចហើយខណៈនាងកំពុងសិតសក់គាត់បានចេតនាបង្វិលកញ្ចក់ដែលដាក់នៅលើតុនាងគិតថាកញ្ចក់ប្រហែលជាមិនស្ថិតស្ថេរដូច្នេះក៏យកទៅកែឲ្យត្រង់វិញប៉ុន្តែភ្លាមកញ្ចក់បានដួលម្ដងទៀតនាងចាប់ផ្ដើមដឹងថាមានអ្វីមួយមិនប្រក្រតីហើយសភាពគិតប្រាប់នាងថាប្រហែលជាមាននរណាម្នាក់បានចូលមកក្នុងផ្ទះនាងបានប្រុងប្រយ័ត្នមើលជុំវិញភ្លាមមនុស្សមើលមិនឃើញបានស្ទុះពីខាងក្រោយហើយចាប់នាងផ្ទួលលើគ្រែនៅពេលដំណើរគ្នានោះមិត្តរួមការងារពីមន្ទីរពិសោធន៍ក៏បានតាមមកដល់ផ្ទះរបស់គាត់ពេលពួកគេឃើញស្រោមក្បាលកៅស៊ូដែលត្រូវបានដោះចេញនៅលើដីពួកគេភ្លាមដឹងថាមានរឿងធ្ងន់ធ្ងរកើតឡើងតាមពិតបុរសម្នាក់នេះគឺជាអ្នកវិទ្យាសាស្ត្រដ៏ឆ្នើមម្នាក់នៅយប់មួយគាត់បានរកឃើញវិធីដោះស្រាយបញ្ហាដ៏ធំមួយហើយអាចបង្កើតរូបមន្តសម្រាប់ធ្វើឲ្យសារពាង្គកាយដែលមានសភាពថ្លាត្រឡប់មកសភាពធម្មតាវិញក្រុមការងារបានចំណាយពេលជាច្រើនខែដើម្បីបង្កើតថ្នាំសម្រាប់បញ្ច្រាសការមើលមិនឃើញនេះបន្ទាប់មកពួកគេចាប់ផ្ដើមសាកល្បងលើសត្វនិកបានចាក់ថ្នាំចូលទៅក្នុងស្វាដែលកំពុងស្ថិតក្នុងសភាពមើលមិនឃើញនៅពេលថ្នាំចូលទៅក្នុងសរសៃឈាមរាងកាយរបស់ស្វាចាប់ផ្ដើមបង្ហាញឡើងវិញបន្តិចម្ដងប្រព័ន្ធឈាមរត់និងរចនាសម្ព័ន្ធរាងកាយទាំងមូលចាប់ផ្ដើមត្រឡប់មកសភាពដើមពួកគេគិតថាការពិសោធន៍ជោគជ័យហើយប៉ុន្តែភ្លាមស្វាបានចាប់ផ្ដើមរងការឈឺចាប់យ៉ាងខ្លាំងបេះដូងរបស់វាជិតឈប់ដំណើរការដូច្នេះអ្នកវិទ្យាសាស្ត្របានប្រើអគ្គិសនីដើម្បីជួយសង្គ្រោះវាអភូតហេតុបានកើតឡើងបេះដូងរបស់ស្វាចាប់ផ្ដើមលោតឡើងវិញហើយមុខងាររាងកាយក៏ត្រឡប់មកធម្មតាមិនយូរប៉ុន្មានស្វាដែលធ្លាប់មើលមិនឃើញក៏ត្រឡប់មកមានរូបរាងដូចដើមវិញការពិសោធន៍ដ៏ធំនេះត្រូវបានចាត់ទុកថាជោគជ័យប៉ុន្តែវាជាគម្រោងសម្ងាត់ដែលថ្នាក់លើបានប្រគល់ឲ្យនិកនិងក្រុមការងារនៅក្នុងកិច្ចប្រជុំជាមួយយោធានិកបែរជាលាក់បាំងព័ត៌មានថាការពិសោធន៍បានជោគជ័យមិត្តរួមការងារម្នាក់ឈ្មោះឡូរ៉ាបានសួរគាត់ថាហេតុអ្វីបានជាគាត់លាក់លទ្ធផលតាមពិតនិកមានមហិច្ឆតាធំជាងនេះគាត់ចង់យកថ្នាំនេះមកសាកល្បងលើមនុស្សប្រសិនបើជោគជ័យពួកគេនឹងក្លាយជាអ្នកត្រួសត្រាយផ្លូវថ្មីមួយក្នុងវិទ្យាសាស្ត្រនិកបានកុហកក្រុមការងារថាថ្នាក់លើបានអនុញ្ញាតឲ្យបន្តការពិសោធន៍លើមនុស្សដើម្បីធ្វើជាគំរូគាត់សម្រេចចិត្តសាកល្បងលើខ្លួនឯងតាមផែនការគាត់នឹងរក្សាសភាពមើលមិនឃើញរយៈពេល3ថ្ងៃហើយបន្ទាប់មកឲ្យក្រុមការងារចាក់ថ្នាំបញ្ច្រាសបន្ទាប់ពីរៀបចំរួចនិកបានចាក់ថ្នាំធ្វើឲ្យខ្លួនឯងមើលមិនឃើញចូលទៅក្នុងសរសៃឈាមមិនយូរប៉ុន្មានស្បែករបស់គាត់ចាប់ផ្ដើមថ្លាហើយរាងកាយទាំងមូលក៏បាត់ពីការមើលឃើញគាត់បានរងការឈឺចាប់ដោយការពិសោធន៍លើសត្វបេះដូងរបស់គាត់ជិតឈប់ដំណើរការប៉ុន្តែភ្លាមស្ថានភាពរាងកាយបានស្ថិរភាពនៅចំពោះមុខអ្នកគ្រប់គ្នានិកបានក្លាយជាមនុស្សមើលមិនឃើញទាំងស្រុងប៉ុន្តែការពិសោធន៍នេះបាននាំមកនូវគ្រោះថ្នាក់ដែលគ្មាននរណាម្នាក់រំពឹងទុកនៅពាក់កណ្ដាលយប់និកបានភ្ញាក់ឡើងពីការគេងអ្នកដែលកំពុងមើលថែគាត់បានដេកលក់បន្ទាប់ពីហៅនាងពីរដងមិនឃើញមានប្រតិកម្មអាកប្បកិរិយារបស់និកកាន់តែហ៊ានឡើងបន្ទាប់ពីមានអារម្មណ៍ថាមានអ្វីមិនប្រក្រតីនាងបានភ្ញាក់ឡើងភ្លាមប៉ុន្តែនិកបានលួចត្រឡប់ទៅកន្លែងរបស់គាត់រួចទៅហើយនៅថ្ងៃបន្ទាប់នាងបានប្រាប់មិត្តរួមការងារអំពីអ្វីដែលកើតឡើងប៉ុន្តែឡូរ៉ាមិនជឿថានិកអាចធ្វើរឿងបែបនេះឡើយក្រោយមកសមាជិកផ្សេងក្នុងក្រុមក៏ចាប់ផ្ដើមជួបហេតុការណ៍ចម្លែកដូចគ្នាពេលស្ត្រីម្នាក់ចូលបន្ទប់ទឹកបង្គន់ស្រាប់តែចុចបង្ហូរទឹកដោយខ្លួនឯងនាងបានពាក់វ៉ែនតាពិសេសសម្រាប់ស្វែងរកវត្ថុដែលមើលមិនឃើញហើយឃើញសញ្ញាបង្ហាញថាមាននរណាម្នាក់នៅទីនោះមុននេះបន្តិចម្ដងនិកចាប់ផ្ដើមញៀននឹងអំណាចនៃការមើលមិនឃើញ នៅក្នុងសភាពនេះគាត់មានអារម្មណ៍ថាខ្លួនអាចធ្វើអ្វីក៏បានដោយគ្មាននរណាអាចរកឃើញ។ ដល់ថ្ងៃចុងក្រោយនៃការពិសោធន៍ក្រុមការងារបានត្រៀមថ្នាំបញ្ច្រាសហើយចាក់ចូលក្នុងខ្លួននិកប៉ុន្តែភ្លាមអត្រាបេះដូងរបស់គាត់ចាប់ផ្ដើមកើនឡើងយ៉ាងខ្លាំងហើយសភាពមើលមិនឃើញក៏កាន់តែមិនស្ថិរភាពចុងក្រោយរាងកាយរបស់គាត់បានក្លាយជាមនុស្សមើលមិនឃើញម្ដងទៀតនៅពេលនិកភ្ញាក់ឡើងវិញឡូរ៉ាចង់រាយការណ៍រឿងនេះទៅថ្នាក់លើប៉ុន្តែគាត់បានរារាំងហើយសុំឲ្យក្រុមការងារបន្តកែសម្រួលថ្នាំបញ្ច្រាសដើម្បីអាចតាមដានគាត់បានក្រុមការងារបានចាក់កៅស៊ូធ្វើជាគម្របក្បាលបន្ទាប់ពីវារឹងពួកគេបានកាត់កន្លែងភ្នែកនិងមាត់ដើម្បីអាចមើលឃើញនិងនិយាយបានដំបូងពួកគេគិតថាវិធីនេះនឹងអាចតាមដានចលនារបស់និកបានគ្រប់ពេលប៉ុន្តែការត្រូវជាប់នៅក្នុងមន្ទីរពិសោធន៍ពេញមួយថ្ងៃបានធ្វើឲ្យអារម្មណ៍របស់គាត់កាន់តែខឹងនិងឆាប់ខឹងនៅពេលអ្នកយាមមិនបានចាប់អារម្មណ៍និកបានលួចយករថយន្តស្ពណ៌បើកចេញពីមន្ទីរពិសោធន៍អារម្មណ៍នៃការមានសេរីភាពបានធ្វើឲ្យគាត់បោះបង់ការគ្រប់គ្រងខ្លួនឯងទាំងស្រុងនៅតាមផ្លូវក្មេងពីរនាក់បានចង្អុលមើលរូបរាងចម្លែករបស់គាត់និកបានដោះវ៉ែនតាចេញហើយធ្វើឲ្យក្មេងទាំងពីរភ័យស្លន់ស្លោពេលត្រឡប់មកផ្ទះគាត់បានឃើញអ្នកជិតខាងស្រីកំពុងរៀបចំចូលងូតទឹកគំនិតអាក្រក់មួយបានកើតឡើងក្នុងចិត្តគាត់ម្ដងទៀតប៉ុន្មាននាទីក្រោយមកគាត់បានចេញពីបន្ទប់របស់អ្នកជិតខាងហើយត្រឡប់ទៅផ្ទះរបស់ខ្លួននៅពេលដំណើរគ្នាមិត្តរួមការងារពីមន្ទីរពិសោធន៍ក៏បានតាមមកដល់ផ្ទះរបស់និកពេលពួកគេឃើញស្រោមក្បាលកៅស៊ូនៅលើដីពួកគេភ្លាមសង្ស័យថាមានអ្វីមិនប្រក្រតីប៉ុន្តែពួកគេមិនដឹងថានិកបានត្រឡប់មកដល់មុនពួកគេរួចហើយដោយសារតែគាត់មើលមិនឃើញគាត់មិនខ្លាចថាពួកគេនឹងរកឃើញឡើយបន្ទាប់ពីមិត្តរួមការងារចាក់ចេញនិកបានដើរចូលបន្ទប់ទឹកហើយលាងមុខយ៉ាងស្ងប់ស្ងាត់ក្រុមការងារបានចែកកាំភ្លើងឲ្យម្នាក់មួយដើម្បីតាមចាប់និកដែលបានរត់គេចប៉ុន្តែមិនយូរប៉ុន្មាននិកបានត្រឡប់មកវិញដោយកាន់កាបូបហើយកុហកថាគាត់គ្រាន់តែត្រឡប់ទៅផ្ទះដើម្បីយករបស់មួយចំនួនប៉ុណ្ណោះឡូរ៉ាមិនជឿពាក្យរបស់គាត់ទេប៉ុន្តែដោយគ្មានភស្តុតាងជាក់លាក់ពួកគេមិនអាចធ្វើអ្វីបានឡើយពួកគេគិតថានិកប្រហែលជានឹងឈប់ធ្វើរឿងអាក្រក់ប៉ុន្តែផ្ទុយទៅវិញគាត់កាន់តែឆ្កួតនិងចង់សងសឹកមនុស្សគ្រប់គ្នាគាត់បានយកវីដេអូដែលថតទុកជាមុនទៅដាក់ក្នុងប្រព័ន្ធកាមេរ៉ាអ៊ីនហ្វ្រារ៉េតដើម្បីឲ្យអ្នកយាមគិតថាគាត់នៅក្នុងបន្ទប់ហើយមិនដឹងថាគាត់បានចាក់ចេញឡើយនៅពេលយប់គាត់បានទម្លាក់ជណ្ដើរដែលភ្ជាប់ទៅបង្អួចរបស់ឡូរ៉ានិកមិនដែលគិតថាមិត្តជិតស្និទ្ធរបស់ខ្លួននឹងក្លាយជាគូស្នេហ៍របស់ឡូរ៉ាឡើយដោយសារតែជាអតីតគូស្នេហ៍របស់នាងគាត់បានខឹងយ៉ាងខ្លាំងហើយក្នុងភាពកំហឹងបានវាយបំបែកកញ្ចក់នៅក្នុងផ្ទះឡូរ៉ាភ្លាមបានដឹងថាមានអ្វីមិនប្រក្រតីហើយបានទូរស័ព្ទទៅមិត្តរួមការងារដែលកំពុងយាមពេលពួកគេមើលកាមេរ៉ាពួកគេឃើញរូបភាពនិកកំពុងដេកនៅក្នុងបន្ទប់ដូច្នេះពួកគេនិយាយថាគាត់មិនបានចេញទៅណាទេបន្ទាប់ពីត្រឡប់មកមន្ទីរពិសោធន៍វិញនិកត្រូវបានសត្វឆ្កែមួយក្បាលដែលក៏ស្ថិតក្នុងសភាពមើលមិនឃើញដែររកឃើញដោយសារតែពោពេញដោយកំហឹងនិកបានបញ្ចេញអំពើដ៏ឃោរឃៅទៅលើសត្វឆ្កែដោយវីវីយ៉ាងខ្លាំងរហូតស្លាប់នៅក្នុងទ្រុងឡូរ៉ានៅតែមានការសង្ស័យហើយមិនអាចទុកចិត្តស្ថានភាពនេះបានទេដូច្នេះនាងបានសម្រេចចិត្តទៅមន្ទីរពិសោធន៍ដោយខ្លួនឯងដើម្បីស្វែងរកការពិត។